ខ្ញុំបានយកចិត្តទុកដាក់យ៉ាងច្រើននៅការផ្សាយតាមប្រព័ន្ធនៃការផ្សាយរបស់បងប្អូនខាងខ្មែរសរិនហើយខ្ញុំឃើញថាបច្ចេកទេសដែលបងប្អូនធ្វើរក្សានៅអ្វីដែលជាភាពពិសេសពិសាលរបស់ខ្មែរសរិននឹងហើយដែលនាំឲ្យទស្សនិកជននឹងគេពេញចិត្តមិនត្រឹមតែប៉ុណ្ណោះសោតក៏រួមចំណែកបញ្ចេញឲ្យមតិសាធារណៈនឹងឃើញថាខ្មែរយើងមិនមែនមានតែកញ្ចប់នៅភ្នំពេញនៅអង្គរប៉ុន្តែយើងមាននៅសរិននៅកម្ពុជាក្រោមហើយភារកិច្ចរបស់យើងបតាំងខ្លួនជាទូរទស្សន៍ខ្មែរក្រោមនេះគឺយើងត្រូវព្យាយាមដើម្បីនឹងផ្សាយនៅអ្វីដែលមានលក្ខណៈជាខ្មែរក្រោមឧទាហរណ៍ដូចជាសំនៀងភាសាជាដើមគ្រាមភាសាក៏ជាតម្លៃនៃវប្បធម៌ជាតិដែរដូច្នេះបងប្អូនដែលនៅកម្ពុជាក្រោមនិយាយតាមសំនៀងកម្ពុជាក្រោមយើងផ្សាយតាមកម្ពុជាក្រោមអញ្ចឹងហើយសិល្បៈទៅទៀតបើបងប្អូនខាងសរិននឹងធ្វើឲ្យកន្ទ្រឹមណាវាពោពេញកតោកទាបងប្អូនខ្មែរទូទៅពេញចិត្តហើយបើសិនណាជាបងប្អូននៅអង្គរបានផ្សាយនៅក្បាច់នៅក្បួនរួមដែលជាមោទនភាពរបស់ខ្មែរទៅខ្មែរក្រោមក៏គួរដែលបណ្ដោះបណ្ដាលនិងប្រសពផ្សាយបានទូលំទូលាយនៅល្ខោនប្រសាក់ជាដើមអានេះហើយដែលខ្ញុំចង់ហៅថាយើងរក្សានៅលក្ខណៈខ្មែរក្រោមម្យ៉ាងវិញទៀតខ្ញុំយល់ឃើញថាការចាប់ផ្ដើមដែលយើងជំរើសខែមិថុនាដើម្បីនឹងបើកឆាកនៃទូរទស្សន៍ចក្ខុវិស័យខ្មែរក្រោមនេះមានអត្ថន័យធំណាស់ពីព្រោះថ្ងៃហ្នឹងខែហ្នឹងហើយបន្តជាហូរហែប្រហែលសប្តាហ៍ក្រោយទៀតនិយាយឲ្យចំទៅទូទាំងខែមិថុនាឆ្នាំនេះក៏ដូចជារាល់ឆ្នាំខ្មែរក្រមទូទាំងពិភពលោកតែងតែប្ររពធ្វើបុណ្យរំលឹកខួបបាត់បង់ទឹកដីកម្ពុជាក្រោមគឺថ្ងៃទី4មិថុនាឆ្នាំ1949អនុស្សាវរីយ៍មួយដ៏ជូរចត់ដែលប្រទេសជាតិយើងត្រូវបរទេសមួយប្រគល់សិទ្ធិទៅបរទេសមួយទៀតដែលគ្មានការយល់ស្របមិនមានការព្រមព្រៀងមិនមានការទទួលស្គាល់របស់ខ្មែរយើងមិនបានទទួលស្គាល់របស់ប្រជាជនដែលម្ចាស់ទឹកម្ចាស់ដីនៃដែនដីកម្ពុជាក្រោម